ជប៉ុនផ្ដល់ថវិកាជាង$18,000អាមេរិកសម្រាប់ប្រើប្រាស់លើរថយន្តពន្លត់អគ្គិភ័យនិងបរិក្ខារពេទ្យបង្អែកបូកែវខេត្តរតនគិរីបម្រើប្រជាពលរដ្ឋរដ្ឋាភិបាលជប៉ុនផ្ដល់ថវិកាសរុបជាង$18,000អាមេរិកដល់អង្គភាពចំនួន2ក្រោមគ្រោងការជំនួយឥតសំណងទ្រង់ទ្រីតូចសន្តិសុខមនុស្សជាតិកូសាណូណេដើម្បីប្រើប្រាស់ក្នុងលទ្ធភាពពន្លត់អគ្គិភ័យនិងសម្រាប់មន្ទីរពេទ្យពិធីប្រគល់ទទួលធ្វើឡើងនាថ្ងៃទី9ខែតុលាឆ្នាំ2025ដោយភាគីជប៉ុនក្រោមវត្តមានលោកអូអេណូអាត់ស៊ូស៊ីឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពជប៉ុនប្រចាំព្រះរាជាណាចក្រកម្ពុជានិងតំណាងស្ថាប័នទទួលជំនួយទាំងពីររបស់កម្ពុជាគម្រោងនេះដើម្បីអនុវត្តដូចតទៅ1សម្រាប់ប្រើប្រាស់លើរថយន្តសង្គ្រោះបន្ទាន់ក្នុងរាជធានីភ្នំពេញខេត្តកណ្ដាលនិងខេត្តព្រះសីហនុថវិកាចំនួន$123,308អាមេរិកផ្ដល់ជូននាយកដ្ឋាននគរបាលបង្ការផលិតអគ្គិភ័យនិងសង្គ្រោះនៃក្រសួងមហាផ្ទៃ2បរិក្ខារពេទ្យសម្រាប់មន្ទីរពេទ្យបង្អែកបូកែវខេត្តរតនគិរីថវិកាចំនួន$63,280អាមេរិកផ្ដល់ជូនមន្ទីរពេទ្យបង្អែកបូកែវខេត្តរតនគិរីប្រើប្រាស់សម្រាប់បំពាក់ម៉ាស៊ីនថតកាមេរ៉ាស្មីម៉ាស៊ីនចាប់ចង្វាក់បេះដូងនិងម៉ាស៊ីនភ្លើងថ្មីជំនួសបរិក្ខារពេទ្យមួយចំនួនដែលបានខូច SV ហុងស៊ុយនាំជីវិតទៅរកភាពថ្កុំថ្កើងទំនាក់ទំនងមកឥឡូវនេះដើម្បីស្គាល់ខ្លួនឯងតាមរយៈហុងស៊ុយគេចផុតពីភាពបរាជ័យនៅក្នុងជីវិត